អត្ថប្រយោជន៍របស់ពោតបារាំង Ladies Fingers ដែលអ្នកមិនធ្លាប់ដឹងពោតបារាំងជាបន្លែបៃតងមួយប្រភេទដែលត្រូវបានគេស្គាល់ផងដែរថា Ladies Fingers ទោះបីជាវាជាបន្លែពីរប្រភេទផ្សេងគ្នាបន្តិចក្តីតែនៅក្នុងការប្រើប្រាស់ទូទៅទាំងពីរប្រភេទនេះមានគុណប្រយោជន៍ប្រហាក់ប្រហែលគ្នាសម្បូរទៅដោយសារធាតុចិញ្ចឹមច្រើនដែលផ្ដល់អត្ថប្រយោជន៍យ៉ាងសម្បូរបែបដល់សុខភាពទាំងមូលខាងក្រោមនេះជាអត្ថប្រយោជន៍សំខាន់ៗរបស់ពោតបារាំងទុយ1ជំនួយដល់ប្រព័ន្ធរំលាយអាហារពោតបារាំងសម្បូរទៅដោយជាតិសរសៃចំណីអាហារ dietary fiber ដែលចាំបាច់សម្រាប់សុខភាពប្រព័ន្ធរំលាយអាហារជាតិសរសៃជួយគ្រប់គ្រងចលនាពោះវៀនឲ្យមានភាពទៀងទាត់និងការពារការទល់លាមកវាមានផ្ទុកសារធាតុ mucilage ទឹករំអិលដែលជួយសម្រួលការរំលាយអាហារនិងការពារក្រពះពីអាស៊ីតខ្លាំង 2. ជួយគ្រប់គ្រងកម្រិតជាតិស្ករក្នុងឈាមពោតបារាំងគឺជាបន្លែដ៏ល្អសម្រាប់អ្នកមានជំងឺទឹកនោមផ្អែមឬអ្នកដែលព្រួយបារម្ភពីជាតិស្ករក្នុងឈាមជាតិសរសៃនៅក្នុងពោតបារាំងជួយបន្ថយដំណើរការស្រូបយកជាតិស្ករក្នុងរាងកាយដែលជាលទ្ធផលជួយកាត់បន្ថយការឡើងជាតិស្ករក្នុងឈាមសមាសធាតុមួយចំនួនរបស់វាអាចធ្វើឲ្យអាំងស៊ូលីនដំណើរការបានល្អ 3. ការពារសុខភាពបេះដូងពោតបារាំងមានតួនាទីក្នុងការការពារសុខភាពបេះដូងតាមរយៈបន្ថយកូលេស្តេរុលអាក្រក់ជាតិសរសៃរលាយនិងសារធាតុពេកទីន pectin របស់វាជួយកាត់បន្ថយកម្រិតកូលេស្តេរុលអាក្រក់ LDL កូលេស្តេរុលក្នុងរាងកាយគ្រប់គ្រងសម្ពាធឈាមវាមានផ្ទុកប៉ូតាស្យូមដែលជួយរក្សាលំនឹងសម្ពាធឈាមនិងកាត់បន្ថយហានិភ័យនៃបញ្ហាបេះដូង 4. សម្បូរសារធាតុចិញ្ចឹមនិងប្រឆាំងអុកស៊ីតកម្មពោតបារាំងមានជីវជាតិច្រើនណាស់ទោះបីជារូបរាងតូចក៏ដោយវីតាមីន C និង A វាផ្ទុកនូវវីតាមីន C ជួយដល់ប្រព័ន្ធភាពស៊ាំវីតាមីន A និងសារធាតុ carotenoids ដូចជា lutein និង beta carotene ជួយថែរក្សាសុខភាពភ្នែកនិងចក្ខុវិស័យសារធាតុប្រឆាំងអុកស៊ីតកម្មវាផ្ទុកនូវ polyphenol រួមទាំង flavonoids និង isoquercetin ដែលមានផលល្អចំពោះសុខភាពខួរក្បាលនិងបេះដូងព្រមទាំងប្រឆាំងនឹងការរលាក 5. ល្អសម្រាប់ស្ត្រីមានផ្ទៃពោះពោតបារាំងគឺជាប្រភពដ៏ល្អនៃអាស៊ីតហ្វូលិកវីតាមីន B9 ដែលមានសារៈសំខាន់ខ្លាំងណាស់ក្នុងការការពារការកើតជាជំងឺពងខួរឆ្អឹងខ្នង neural tube burst defects លើទារកក្នុងផ្ទៃ 6. ជួយដល់ការសម្រកទម្ងន់ពោតបារាំងមានកាឡូរីទាបនិងមានជាតិខ្លាញ់តិចតួចជាតិសរសៃរបស់វាជួយឲ្យអ្នកឆ្អែតបានយូរដែលជួយសម្រួលដល់ការគ្រប់គ្រងទម្ងន់និងកាត់បន្ថយការទទួលទានអាហារច្រើនហួសប្រមាណ 7. អាចប្រឆាំងជំងឺមហារីកការសិក្សាមួយចំនួនបានបង្ហាញថាពោតបារាំងមានសារធាតុ lectin ដែលអាចទប់ស្កាត់ការលូតលាស់នៃកោសិកាមហារីកតាមការពិសោធន៍លើសត្វកណ្តុរ 8. ជួយដល់សុខភាពឆ្អឹងពោតបារាំងគឺជាប្រភពដ៏ល្អនៃវីតាមីន K1 ដែលជួយដល់ដំណើរការកំណកឈាមលើសពីនេះវាផ្ទុកនូវអាស៊ីត folic ឬ folic acid ដែលត្រូវបានគេរកឃើញថាអាចជួយបង្កើនកំហាប់ឆ្អឹងនិងភាពរឹងមាំរបស់ឆ្អឹងដូច្នេះវាជួយបង្ការជំនឿពុកឆ្អឹងបាន 9. ជួយដល់ការផលិតគ្រាប់ឈាមក្រហមពោតបារាំងផ្ទុកនូវជាតិដែក iron ដែលជាសារធាតុសំខាន់សម្រាប់ការផលិតកោសិកាគ្រាប់ឈាមក្រហមការទទួលទានវាអាចជួយបង្ការជំងឺកង្វះគ្រាប់ឈាមឬភាពស្លេកស្លាំង anemia 10. ល្អសម្រាប់សុខភាពភ្នែកពោតបារាំងមានបរិមាណសមរម្យនៃ carotenoids ដូចជា lutein និង beta carotene ដែលជួយទ្រទ្រង់សុខភាពភ្នែកនិងបន្ថយហានិភ័យនៃជំងឺឡើងបាយភ្នែក cataracts 11. អាចជួយកាត់បន្ថយអាការៈរលាកផ្លូវដង្ហើមពោតបារាំងត្រូវបានគេប្រើប្រាស់ជាឱសថបុរាណដើម្បីជួយព្យាបាលអាការៈរលាកក្នុងផ្លូវដង្ហើមវាមានសមាសធាតុប្រឆាំងអុកស៊ីតកម្មនិងវីតាមីន C ដែលជួយការពារនិងកម្ចាត់សារធាតុពុលក្នុងផ្លូវដង្ហើមដូចជាជំងឺហឺតឬកោស្ទាកផ្លូវដង្ហើម 12. ជំនួយដល់សុខភាពស្បែក
ពោតបារាំងសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយឲ្យស្បែកនៅក្មេងបានយូរវីតាមីន C របស់វាក៏ជួយដល់មុខងារប្រព័ន្ធភាពស៊ាំនិងការជួសជុលកោសិកាផងដែរ ដូច្នេះពោតបារាំងពិតជាមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់សុខភាពរបស់អ្នកដូច្នេះកុំមើលរំលងបន្លែមួយប្រភេទនេះឲ្យសោះបើអ្នកជាមនុស្សស្រឡាញ់ថ្នាក់ថ្នមសុខភាពពិតប្រាកដបើគិតថាវីដេអូនេះល្អសូមជួយចែករំលែកបន្តផងសូមអរគុណ